នាទីរន្ធត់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 បាទសូមគ្រប់នឹងជម្រាបសួរទៅដល់ឪពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទឥឡូវជួបជាមួយខ្ញុំបាទអាតេវនៅក្នុងកម្មវិធីរន្ធត់ព្រឹសព្រួយញ័រផ្លោកបាទបើបងប្អូនខ្សោយបេះដូងខ្សោយបេះថ្នោតដូចជាខ្សោយផ្លោកអីជាដើមបាទសូមកុំស្ដាប់បាទបាទហើយរឿងនេះដែរកាត់ឡើងកាលពីឆ្នាំ2010បាទគឺកាត់ឡើងដោយខ្ញុំបាទអាតេវផ្ទាល់តែម្ដងបាទកាលឡើងខ្ញុំទៅលេងផ្ទះពួកម៉ាក់ខ្ញុំនៅតំបន់ដើកនៅក្នុងឃុំអូសរាយស្រុកត្រាំកក់ខេត្តតាកែវបាទបាទហើយមានថ្ងៃមួយហ្នឹងខ្ញុំបានទៅលេងផ្ទះពួកម៉ាក់ខ្ញុំបាទហើយចៃដនអីល្ងាចឡើងហ្នឹងគឺកឋិនបាទកឋិននៅវត្តហ្នឹងគេហៅវត្តតំបាំងដើកបាទនៅពីខាងត្បូងផ្លូវបាទហើយទៅពេលដល់លេងវាយប់ឡើងធម្មតាទេហើយទៅពេលយប់ឡើងទៅក៏មកដេកទៅផ្ទះវាតែវាចង្រៃអីនៅភូមិហ្នឹងខ្មោចទៅងាប់ហើយម្សិលមិញដល់ហើយម៉ោងប្រហែលជា10យប់ខ្ញុំក៏ពួកម៉ាក់ខ្ញុំទាំងអស់គ្នាហ្នឹងក៏នាំគ្នាមកផ្ទះវិញហើយទៅពេលហើយពួកម៉ាក់ខ្ញុំវាក៏ទៀងក៏ទេលយកមកក្រាលដេកនៅក្រោមផ្ទះនេះហើយវាចៃដនអីអាពេលហ្នឹងបងប្អូនគេស្រីស្រីគេមកលេងកថាដែរបងប្អូនគេមកច្រើនណានៅពេញលើផ្ទះហ្នឹងហើយយើងមិនហ៊ានឡើងដេកលើផ្ទះហើយប៉ះច្រឡំលួចលោបកូនគេវិញមិនជាប់គុកបាត់អីចុះប្រហែលជា2ម៉ោងក្រោយមកម៉ោងប្រហែល2:10ខ្ញុំកំពុងអាដេកលក់កលៀវកលៀវលៀវភ្នែកហ្នឹងសាប់ខ្ញុំឃើញស្រមោលខ្មៅនៅពីខាងត្បូងផ្ទះពួកម៉ាក់ខ្ញុំហ្នឹងវាមានព្រៃផ្ទះហ្នឹងហ៎តែព្រៃខ្ញុំឃើញតែចំស្អីគេវិញខ្ញុំហ៊ានដាស់ពួកម៉ាក់ខ្ញុំឯងនឹកឃើញថាខ្ញុំដាស់វាកំពុងដេកអត់ហើយខ្ញុំវាអត់អស់ចិត្តទាញដុំថ្មគប់ប៉ាំងតោកលេងស្រាប់តែស្រីសវ៉ាអាណាកូក្បាលអញវិញមើលទៅអោអាពួកម៉ាក់ខ្ញុំសោះគាត់ទៅជួអាចណាដឹងសម្រាប់ខ្មោចហើយខ្ញុំក៏អត់មកខ្ញុំក៏សង្ងំដេកទៅព្រោះនឹកឃើញថាយើងខុសហើយបន្ទាប់មកបានប្រហែលជា1ម៉ោង1ម៉ោងក្រោយមកប្រហែលជាម៉ោង1មកមួយបន្តលេងខ្ញុំមែនតែនអាពេលខ្ញុំកំពុងដេកលីសាប់ខ្ញុំឃើញសមោលសស្ទង់នៅពីក្រោមជើងអាហ្នឹងនឹងដូចខ្ញុំលក់កលៀវអញ្ចឹងលីសាប់ទាញភួយខ្ញុំខ្វាក់មកក្រោមហ្មងខ្ញុំញាក់ព្រឹកខ្ញុំងើបទៅមើលទៅអត់មានឃើញទាំងអស់ហើយភួយខ្ញុំធ្លាក់មកក្រោមបាត់អាពេលហ្នឹងខ្ញុំក៏ហ៊ានដាស់ពួកម៉ាក់ខ្ញុំដែរនៅឃើញខ្លាចតែពេលនិយាយទៅខ្លាចវាឈូឆោផ្អើលគេពេញហ្នឹងអញ្ចឹងណាចឹងខ្ញុំក៏កោកលើកភួយឲ្យកលុំដេកម្ដងទៀតសោះតែពេលបានប្រហែលជា20នាទីកេះជើងខ្ញុំខ្វាច់ចឹងឲ្យទាញភួយម្ដងទៀតទម្លាក់ក្ដុកអាទី2ហ្នឹងយល់ថាខ្លួនខ្ញុំគឺព្រឹសអស់អាលីងហ្មងអាទី2ហ្នឹងខ្ញុំខ្លាចភ័យដែរប៉ុន្តែខ្ញុំមានភាពក្លាហានហើយខ្ញុំក៏និយាយសឹបថាអាចកែរ៉ាអីខ្មោចក៏ខ្មោចទៅតែខ្ញុំក៏ដើរទៅអារបងផ្ទះពូម៉ាខ្ញុំហ្នឹងអីតាមរបងផ្ទះវាសិតតាមីនហើយកាលឹងស៊ីម៉ាក់អត់ទាន់ដោះអស់ទេខ្ញុំយកមីន4គ្រាប់ហ្នឹងយកមករៀកន្លែងក្រោមជើងខ្ញុំហើយខ្ញុំថាអាចកែរ៉ាខ្មោចក៏ខ្មោចដើរមកជន់មានទូងាប់ទាំងអស់គ្នាទៅដល់ប្រហែល20នាទីក្រោយមកទៀតតែម្ដងនេះអត់មកកេះជើងវាខ្លាចជន់មានទូងាប់មើលទៅតែវាមកកេះដៃខ្ញុំខ្វាច់ខ្ញុំអត់មកទេខ្ញុំធ្វើអត់ដឹងខ្លួនតែពេលកេះខ្ញុំម្ដងទៀតខ្ញុំធ្វើអត់ដឹងខ្លួនទៀតតែពេលកេះខ្ញុំម្ដងទៀតខ្ញុំហក់ទៅអោភ្លឹបហ្មងខ្ញុំថាអាចកែទេក្បួយក៏ខ្មោចទៅគិតចិត្តចឹងខ្ញុំអោបាត់លេនឹកឃើញឯងកេះហើយបកែកេះដល់តែពេលខ្ញុំសើចភួយមើលតិចទៅព្រឹមម៉ែអើយដល់តែពេលមើលចំទៅមែនខ្មោចណាកូនកំមគេផ្ទះនៅក្បែរហ្នឹងណោះថើបមុនសុចជប់ចឹងហ៎ហើយថា I love you ហើយរឿងរ៉ាវតទៅមុខទៀតអ្នកទាំងអស់គ្នាមិនចង់ដឹងឯងអាហ្នឹងវាជាសិទ្ធិបកគលអាបាទហើយរឿងហ្នឹងក៏សូមចប់ត្រឹមតែប៉ុណ្ណឹងបាទពីខ្ញុំបាទអាតេវហើយសូមអរគុណសូមជម្រាបលាបាទ